គ្រានោះ ព្រះមានព្រះភាគទ្រង់ត្រាស់នឹងព្រះអានន្ទមានអាយុថា មនាលអានន្ទ ប្រសិនបើអ្នកទាំងឡាយមានសេចក្តីត្រេះរិះយ៉ាងនេះថា ពាក្យប្រដៅដែលមានគ្រូកន្លងទៅហើយ គ្រូរបស់យើងឈ្មោះថាមិនមានឡើយ មនាលអានន្ទ សេចក្តីនេះអ្នកកុំចូលចិត្តយ៉ាងនេះឡើយ មនាលអានន្ទ ធម៌ណាក្តី វិន័យណាក្តី ដែលតថាគតសម្ដែងហើយ បញ្ញត្តិហើយដល់អ្នកទាំងឡាយ លុះអំណះអេតអំពីតថាគតទៅ ធម៌និងវិន័យនោះជាគ្រូរបស់អ្នកទាំងឡាយ បិដកភាគ16 ទំពើ320ដល់321។